ខ្ញុំគណនាភាពលើកនៅវិជា11ឈ្មោះថាកុរង្គមិកជាតកវិជាតកនឹងប្រົບចំពោះសត្វ3ជាសម្លាញ់គ្នាដែលរស់នៅក្នុងព្រៃចេះរស់នៅសាមគ្គីគ្នារស់នៅជាមួយគ្នានឹងនៅក្នុងព្រៃគឺមានសត្វប្រើសសត្វអណ្ដើកសត្វចចាតសត្វទាំង3នឹងគឺស្រឡាញ់គ្នារាប់អានគ្នាជាបងប្អូនចេះជួយសាមគ្គីគ្នាចឹងទៅចចាតរស់នៅក្នុងព្រៃអណ្ដើករស់នៅក្នុងស្រះទឹកហើយប្រើសនឹងក៏រស់នៅក្នុងព្រៃចឹងទៅថ្ងៃមួយមានព្រៀមព្រៃម្នាក់នឹងគាត់ជាអ្នកប្រមាញ់បបាញ់គាត់ធ្វើដំណើរទៅតាមស្នាមជើងប្រើសនឹងដឹងថាមានប្រើសរត់កាត់ទៅទីហ្នឹងនៅពេលហ្នឹងចឹងទៅក៏ព្រៀមព្រៃនឹងដាក់អន្ទាក់ដើម្បីចាប់ប្រើសហ្នឹងឯងនៅពេលដាក់ចឹងទៅប្រើសអត់បានដឹងអត់បានគិតពិចារណាហ្នឹងក៏ដើរតាមស្នាមប្រក់ក្តីហ្នឹងទៅក៏ជាប់អន្ទាក់របស់ព្រៀមហ្នឹងនៅពេលនោះប្រើសហ្នឹងមុននឹងមានបញ្ហាអីក៏បានដាក់ខសន្យាគ្នាបើសិនតែខ្ញុំមានបញ្ហាខ្ញុំនឹងស្រែកសម្លេងខ្ញុំអ្នកត្រូវមកជួយខ្ញុំសត្វទាំង3ហ្នឹងគេដាក់ខសន្យាគ្នាអញ្ចឹងហើយពេលអញ្ចឹងប្រះជាប់អន្ទាក់ហើយក៏បានស្រែកសម្លេងខ្លាំងខ្លាំងចឹងទៅសត្វចចាតហ្នឹងក៏ដឹងថាអូប្រះនៅពេលនេះច្បាស់ជាមានគ្រោះអន្តរាយហើយអណ្ដើកនៅក្នុងទឹកហ្នឹងក៏ឮសម្លេងប្រះហ្នឹងដែរថាអូអណ្ដើកសត្វប្រះហ្នឹងច្បាស់ជាមានអន្តរាយហើយអញ្ចឹងទៅចចាតសត្វចចាតហ្នឹងហើរទៅមាត់ទឹកប្រាប់ដងណើកថានៅពេលនេះបងប្រះជាប់អន្ទាក់ព្រៀនហើយហើយខ្សែព្រៀនហ្នឹងខ្សែធំមានតែបងដើកឯងទេតែមានថ្មិញមមអាចខំដើម្បីដាច់ខ្សែហ្នឹងបានហើយចំណែកខ្ញុំខ្ញុំនឹងហើរទៅផ្ទះព្រៀមហ្នឹងឯងទៅរៀបរៀងព្រៀមហ្នឹងឯងមិនឲ្យព្រៀមហ្នឹងចេញមកពីព្រលឹមពេកដើម្បីមើលអន្ទាក់របស់ខ្លួនហ្នឹងនៅពេលដែលសត្វចចាតប្រាប់សត្វដើកប្រាប់អីចឹងទៅដើកហ្នឹងក៏ចេញអំពីស្រះហ្នឹងឯងស្ទុះទៅវាទៅកន្លែងដែលសត្វប្រើសនឹងជាប់អន្ទាក់ហ្នឹងឯងខំកកេរខំកកេរហ្នឹងឡើងឈាមពេញមាត់អស់ហើយតម្រាំតែដាច់ខ្សែដែលអន្ទាក់ដែលព្រៀមហ្នឹងគាត់ដាក់ហើយចំណែកសត្វចាតហ្នឹងតែទុំនៅផ្ទះព្រៀមហ្នឹងឯងព្រៀមហ្នឹងរៀបចំអីវ៉ាន់ពីព្រឹកមានសង្រែកមានអីធ្នូស្នាលំពេងអីហ្នឹងសពគ្រប់បើកធ្វើចេញមកទៅចាតនឹងដឹងថាអូព្រៀមនឹងចេញមកគ្រាន់តែបើកធ្វើចេញមកហៅតែចឹកក្បាលព្រៀមហ្នឹងព្រៀមនឹងគាត់និយាយសັດការគណីនេះមកចឹកឯងទាំងព្រលឹមអញ្ចឹងចូលដេកតិចសិនណាឲ្យចាំភ្លឺបន្តិចទៀតចឹងទៅដល់គិតថាអីបើភ្លឺបន្តិចទៀតទៅមើលអន្ទាក់វត្តតនេះចេញទៅតាមទ្វារក្រោយសត្វចចាតនឹងដឹងថាអូព្រៀមនឹងចេញតាមទ្វារក្រោយអញ្ចឹងក៏មកទុំនៅមាត់ទ្វារក្រោយនឹងហើមកចឹកព្រៀមនឹងទៀតព្រៀមនឹងចូលទៅដេកម្ដងទៀតថ្ងៃវាកាន់តែខ្ពស់ទៅហើយអណ្ដើកហ្នឹងក៏ខំខ្សែនឹងដាច់អស់ហើយដែរដល់ពេលអញ្ចឹងព្រៀមនឹងចេញទៅម្ដងទៀតហ្នឹងដែរសត្វចចាតហ្នឹងក៏ហើពីមុនព្រៀមនឹងមកប្រាប់ថាស្រែកសម្លេងថាព្រៀមនឹងមកហើយអញ្ចឹងទៅក៏បានប្រាប់ប្រើសហ្នឹងក៏រត់គេចចេញទៅនៅអណ្ដើកក្រោយគេរត់អត់រួចអាសារបួសធ្ងន់ប្រឹងកកេរខ្សែអន្ទាក់ហ្នឹងទៅឈាមពេញមាត់ហ្នឹងព្រៀមនឹងមកឃើញអណ្ដើកហ្នឹងអូអណ្ដើកហ្នឹងតែមកខំខ្សែអន្ទាក់អញចាប់ដាក់ក្នុងកំប្រង់ចឹងទៅពេលនោះប្រះឃើញថាអូព្រៀមនេះក៏ចាប់អណ្ដើកជីវិតសម្លាញ់របស់អញហើយអណ្ដើកហ្នឹងព្រោះតែជួយជីវិតអាត្មាអញបានត្រូវព្រៀមនឹងចាប់អញ្ចឹងអាត្មាអញត្រូវតែជួយអណ្ដើកហ្នឹងវិញក៏បានប្រឆោតតិចដែរដូចជាឈឺដែរតែមកអត់រួចចឹងទៅព្រៀមនឹងឃើញអញ្ចឹងក៏ຕົកអណ្ដើកហ្នឹងនៅក្នុងទីនឹងចោលចឹងទៅរត់ចូលក្នុងព្រៃដេញចាប់ដេញចោលប្រាស់នឹងទៅនៅក្នុងព្រៃហ្នឹងឯងពេលដេញទៅវង្វេងនៅក្នុងព្រៃទៅព្រៀមហ្នឹងហើយប្រាស់ហ្នឹងដឹងថាព្រៀមនឹងវង្វេងក៏មកជួយអណ្ដើកនឹងយកស្នែងមកឆ្កឹះអណ្ដើកនឹងធ្លាក់អំពីកំប្រងនឹងឯងចុះមកក្រោមហ្នឹងទៅហើយក៏បានទូមានដើកទូមានសច្ចាទាំងថាអ្នកទាំងឡាយជួយជីវិតខ្ញុំអ្នកទាំងឡាយខ្ញុំមិនភ្លេចគុណអ្នកទេអ្នកទាំងឡាយចូលកុំប្រមាទឡើយក៏បីរស់នៅជាដោយក្តីព្យាយាមប្រឹងប្រែងចឹងទៅនៅក្នុងពជាដកនឹងឯងគឺចង់អប់រំចង់ទូមានឲ្យមនុស្សទាំងឡាយនឹងឯងការរស់នៅនឹងគឺភាពសាមគ្គីនឹងជា
ការចាំបាច់ណាស់នៅក្នុងការរស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងសម្បីទីកន្លែងណាកន្លែងណាក៏ដោយបើសិនតែយើងខ្វះធម៌សាមគ្គីមួយអត់មានភាពចម្រុងចម្រើនទេនៅក្នុងការរស់នៅសង្គមគ្រួសារក្តីទីកន្លែងស្ថាប័នការងារក្តីឬក៏ក្នុងទីណាដតីក៏ដោយចាំបាច់ណាស់ត្រូវមានធម៌សាមគ្គីនឹងបែកបាក់សាមគ្គីហើយគឺតែងវិនាសតែម្ដងមានសាមគ្គីហើយការងារទាំងឡាយនឹងឯងធ្វើឲ្យវាប្រព្រឹត្តទៅយ៉ាងរលូនរហ័សទៅទៀតអញ្ចឹងសាមគ្គីនេះជាការចាំបាច់សំខាន់ណាស់ដូចជាសត្វទាំង3ប្រភេទសត្វប្រះអណ្ដើកសត្វចចាតនឹងឯងសាមគ្គីគ្នារួចផុតអំពីអន្ទាក់របស់ព្រាមនឹងបានផុតអំពីទុក្ខភ័យយ៉ាងណាមិញការរស់នៅក្នុងជីវិតប្រចាំថ្ងៃបើយើងមានការរស់នៅប្រកបដោយសាមគ្គីជួយជាឧបសគ្គបណ្ណាបណ្ណាក៏ដោយក៏យើងអាចដោះស្រាយបានដែរស្របបជាដកនឹងមកវិញគឺសត្វចចាតនឹងឯងបានមកជាតួអង្គព្រះស្រីបុត្រអណ្ដើកបានមកជាព្រះមហាមុគលានចំណែកប្រើនឹងឯងបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងសូមអនុមោទនា